កំពូលម៉ូតូ Honda ADV បងប្អូនចូលស្តុកមកហើយណាមានចិត្ត10ពណ៌តម្លៃលក់ជូនបងប្អូនតែ3000ជាង3000ជាងឯណាបាទតម្លៃ3000ជាងនេះបងប្អូនអត់មានលុយដាក់ពាក្យបង់រំលោះបានបងប្អូនបង់រំលោះថ្ងៃនេះ promotion ណាទិញក៏ថែមបានអកបវៃដូក៏ថែមបានអកបបង់រំលោះក៏ថែមបានអកបបង់រំលោះ free ទូរស័ព្ទដៃមួយគ្រឿងបាទ free ស្លាកលេខភ្នំពេញហើយ free លុយ100ដុល្លារណាបងប្អូនបាទអញ្ចឹងបងប្អូនដែលកំពុងតែរកម៉ូតូអូតូដែលប្រភេទជិះស្រួលមានហាងតម្លៃល្អហើយមានហាងហាងម៉ូតូដែលមានហាងឆេងនៅក្នុងទីផ្សារអាចរើសជាមួយនឹង ADV បានបងប្អូននេះ OK ខាងនេះយើងមាន020អានេះកម្លាំង150បងប្អូននេះមើលកម្លាំង150អត់តដូររៀងមានពណ៌ក្រហមមានពណ៌ប្រផេះខ្មៅរលោងខ្មៅគ្រើមពណ៌ផ្សែងបារីពណ៌សបាទលេងកាងពណ៌សបងប្អូន020ណាអានេះ021បងប្អូនម៉ូតូមានយើងមានផុសថៃមានម៉ូតូខ្មែរមានផុសជប៉ុនបាទបងប្អូនអានេះ021ដែរបងប្អូនមើលខាងនេះ023បាទបងប្អូនយកអា23 22តម្លៃវាអាច4000ជាងណាបងប្អូនណែបងប្អូនមើលរូបរាងមកជុំស្អាតស្អាតបងប្អូនអើយធំអញ្ចឹងបងបងដែលគាត់ចូលចិត្តជិះខេត trip បាទជិះធ្វើការក៏បានបងប្អូននេះមើលរាងឡើងជិះមក ADV គេបងប្អូនអញ្ចឹងបងប្អូនដែលនេះកម្ពស់1ម៉ែត្រ60ជាងគីឡូ6ចិត្តអីគឺជិះបានមកសំស្អាតបងប្អូន ADV កំពូលម៉ូតូ off road បាននេះបងប្អូនម៉ាស៊ីនអូហែម៉ាបាទអឺប្រភេទ ADV បងប្អូនវាធន់ធន់ទី1កម្លាំងខ្លាំងស៊ីសាំងក៏តិចអឺគ្រឿងបន្លាស់ម៉ូតូវាថ្លៃថ្លៃសបកកង់គឺប្រភេទសបកកង់ក្រោះដែលយើងជិះផ្លូវខេត្តវាបានធន់ស្រួលហើយប្រាំងវាមាន ABS ហើយប្រាំងមុខក៏ប្រើប្រាំងបូមខាងក្រោយក៏ប្រើប្រាំងបូមហើយបងប្អូននេះបើមើលផ្លាកលេខខ្ញុំមានអាមួយទឹកមួយទឹកក៏មានមានផ្លាកលេខរួចបងប្អូនចង់បានថ្មីក្រដាសពុនអាចរើសមកជួសខាងនោះណាបាទតោះអញ្ចឹងបងប្អូនទិញម៉ូតូនៅហាងរត់ចាស់ឥឡូវខ្ញុំមាន promotion បញ្ចុះតម្លៃ100ហើយបងប្អូនដាក់ឯកសារមិនបាច់មានលុយកក់មិនបាច់មានអ្នកធានាណាបាទអញ្ចឹង promotion ដោយក្នុងការ live មានថែមបានបទូរស័ព្ទដៃលុយ100បងប្អូនកុំភ្លេចចូលរួមដាក់ឯកសារមកយើងយកឯកសារទី1តាក់ញ៉ាំបានបាទនេះលុយ100 free ហើយឯកសាររបស់យើងមានតែបាននឹង20គ្រួសារអញ្ចឹងបងប្អូននេះចង់បាន ADV ម៉ូតូដែលស្អាតស្អាតបាទកំពុងតែរងចាំបងប្អូនយើងទាំងអស់គ្នាហើយហាងខ្ញុំបងប្អូនកំពុងតែ live នេះគឺទីតាំងនៅចោមចៅផ្លូវជាតិលេខ4សាខាទី2សាខាទី1នៅក្រុងភ្នំពេញនៅគិរីរម្យអញ្ចឹងបងប្អូនចាប់អារម្មណ៍ទៅលើ ADV បងប្អូនដែលមានប្រាក់ខែ300ជាងប្រាក់ខែ400ជាងឬបងប្អូនដែលរកស៊ីអាចមកបង់រំលោះបានដោយការសិក្សារបស់យើងគឺដាក់ពាក្យរហ័សទាន់ចិត្តរងចាំត្រឹមតែ2ម៉ោងនេះអូនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាbye bye.